បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានបាទអំពីស្ថានភាពបាទទឹកភ្លៀងនៅខេត្តព្រះសីហនុប្រិយមិត្តទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាខ្ញុំនឹងអានជូនបាទពួកពេលឲ្យផ្ទៃអូនៅខាងក្រោមត្រូវអ្នកមានអំណាចមួយចំនួនតូចបាននាំគ្នាទន្ទ្រានយកដីអូដោយប្រើអំពើខុបផិតគ្នាដើម្បីដីនឹងជួលឲ្យជនជាតិចិននេះគឺជាពាក្យសម្ដីរបស់លោក William Ken វឌ្ឍនាសាពងបានធ្វើការលើកឡើងចំពោះខេត្តព្រះសីហនុថាផ្ទៃដីអូខាងក្រោមចិត្តគ្រួអាងចន្លោះទឹកកខ្វក់របស់ក្រុងត្រូវបានក្រុមមនុស្សអ្នកមានលុយនិងមានអំណាចមួយចំនួនតូចបាននាំគ្នាទន្ទ្រានយកដីអូដោយប្រើអំពើខុបខិតគ្នាដើម្បីលក់និងជួលឲ្យជនជាតិចិនសង់អគារធំនៅម្ដុំចិត្តអូជាទៀលទល់មុខអារីស្តុនចាស់ស្ថិតក្នុងសង្កាត់លេខ4ក្រុងនិងខេត្តព្រះសីហនុធ្វើឲ្យទឹកចំនួនភ្លៀងបានវាយប្រហារលោកកំពង់សោមយ៉ាងខ្លាំងសង្ឃឹមថាចំនួនទឹកភ្លៀងនេះมันមានការប៉ះពាល់ដល់ជីវិតមនុស្សនោះទេនឹងសូមស្នើឲ្យអាជ្ញាធរមានសមត្ថកិច្ចមេត្តាមានវិធានការចាំបាច់ដើម្បីដោះស្រាយបាទឥឡូវនេះបាទទឹកភ្លៀងបានវាយប្រហារបាននៅខេត្តព្រះសីហនុខ្លាំងមែនទែនបាទឥឡូវនេះរហូតដល់បាទផ្លូវជាតិលេខ4បាទដាច់ខ្លះហើយបាទនៅម្ដុំខ្លះហើយបាទដូច្នេះប្រជាពលរដ្ឋដែលនៅខេត្តព្រះសីហនុបាទមេត្តាប្រុងប្រយ័ត្នមែនទែនបាទអំពីអចរណអគិសនីផងដែរបាទពិសេសបាទក្មេងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា